ริกริยาเนมาสักกาทวายบังกรมในขยมประกาศรณาโจเมียนดอลประดอมเมียนประเพียองนงประอังเจียประอารหันนึ่งใหญ่ยะทอแตงปวงได้ประไปจำปัวแปรอังเอ็ดเมียนครูอาจารย์นาประดาแปรอังไลยนั่งตาเลยยังโสดแต่สระแห่งเชียงยันเตจวันสระขนงบาลัยเพียสามเมียนพรำใบตัวคืออะอาอิอิอุอุเอเอาเชิงเชียนเนี่ยเมียนแซมซับใบตัวคือกะขะเกะแขะเงะชะชะเจะแฉะเนี่ยดะทะเดะแถะเนะตะทะเตะแถะเนี่ยปะปะเปะแผะเมะยะเรียะเวะสาหะละอังบ้านนั่งเจ๊มองไหมนะนั่งเจ๊ตานั่งสันตะบ้านนะสระคล้ายเมียนมันตัวสระคล้ายเมียนใบใบอะอีนั่งบับซอมเลือกก้อนเป็นสไลม์ไหมใบนั่งกะเกะเกาะกะเกะเกาะเจ้าบับซอมเลือกโก้สไลม์ไหมเกะกิกุนั่งไงนั่งสระผมใบตู้บับซอมเลืออาซอจอเป็นสไลม์ไหมคลาจะจ้าเจใจโจโจเจเจ้าเจ้าบุษมลโจเจเจเจจจีจุจูเจโจนั่งแจ้มันไงเรายังไม่เรียนทำไมไม่เรียนเจตสักให้โดยสายยังมาติดยังเรียนมาดองไปตอนนี้มือจัดพอนะจัดมาหนึ่งประตอติดนะของยูทูบสกอลชแนลยูทูบมาได้ชแนลยูทูบนั่งมาด่าไม่เรียนตามดั่มดอยปันเพื่อเติมบานดอลเล็กแซมผมมวยเนี่ยไม่เรียนแบบเนี่ยเมนได้เคยไม่เรียนแบบนั่งไงเซฟเอาให้จำโยมไม่มารีมั้งมาถอดเอาดังอ่ะเนี่ยเมนนี่เมนดังอ่ะปูตามนี่ทำไมเกิดทางสูรินโดยสายยังมือเคยมาเตียงอยู่เตียงหอใส่ยังนะถึงตัวเวนั่งไงเมียนนั่งไงนั่งอาปิทอมยังโยนแล้วไปอาปิทอมอาปิทอมเป็นในทำไมคำแปลตัวไกลเลยนั่งไกลเลยไม่เนาะตามอัตถกถาโลกเปรียบเทียบถ้าไกลเลยเจียงเปรียบวินัยเจียงประสบเจอไกลเลยหายอภิธรรมในเตี๋ยสาวเมียนในปัญญาเย็นประปุตได้แต่ตราดังจังคราวปีนกนงพุทธศาสนานั่งอัตมิเมรินอภิธรรมไหมยิ่งโยมดารัวมาไปพบโลกนั่งศาสนามาร้อยปีร้อยศาสนานุ่งะมีเรียนปุตอภิธรรมได้เรียนปีชีวิตบ่อยเยอะนั้นเมียนคลาดได้ตายเบียอัดกรุบจรงเฉยปัทธาตรมวินัยตรมกาตูนเมียนจิตสลัดทอยไอ้นั้นเป็นเมียนโดยตะเคียนเดโดยมานใหญ่ไงบนยังท่ากรรมฐานมันอ่อยเฟื่อบ้าให้นังปริมันอ่อยเฟื่อละอศาสนาไหนก็เมียนไอ้ยังไงจังมันกินใหญ่ทัศน์นะก็หล่อได้ปลุกบังเรียนมนุษย์ไอ้เฟอร์หล่อแต่ปุตตะนะเป็นจอบตรึงไปเรียนมนุษย์ไอ้เฟอร์หล่อที่ไปเรียนมนุษย์หอยรุ่ยพอดตก
นั่งไงปวดละอ้อคละมันประกอบทะละอ้อให้รู้ปิดตกไอ้นะละอ้อละอ้อละอ้อตะเวมโดยมันน้องกัดตกได้ละก็ว่าไอ้เนี่ยเพื่อละอ้อกัดตกหรอคอมจุยเกจุยเกจุยเกดอกกีอัดดังก้นขังกัดตกไอ้กัดตกจักเพื่ออัดจับทำละอ้อยนั่งไงไปตัวสะอาดติดมุ้ยละอ้อเวทตัวละสะอาดติดสะอาดนั่นคือสมดังได้จัดสะอาดได้เวียอัดเถื่อไอจัดนั่นก็ได้กระหายเจือขังกร่อยจึงอภิธรรมจิตโทดกรายเล้งเทิดพุทธเวมันจีสัยดัดตีฟันแตกได้ซาขนมสุนกุมยังตูตัวนั่นยังอัดได้ใหญ่อัดได้ยมเอาในใหญ่จังเวทตัวจิตโทมันจุ่มรูตัวแต่บ่พิจารณาเรื่อยๆโยมาปฏิบัติเรื่อยๆประกอบเจโทษได้ยังอาจเกิดขึ้นโดยฉับรหัสปัญกรณ์ท่ามันอาจตัวจีเรียบบ้านได้สายยังอดได้เกิดดึกแต่ไม่เรียนไม่เรียนนักศึกษาจังยังอดได้ตัวเรียนมาใจยังประดาวโกนในบ้านเดือดกราวกราวโกนไอ้เฟอร์กันดึกมั้งใจแม่เนี่ยเอ้ยสำนางได้โดยสาญาติโยมดังไม่บ้านยังบ้านเรียนอภิธรรมไม่ญาติโยมก็ห่อนะพวกตะโบงไล่พวกอังปุ่งเรียนอภิธรรมตะปุ่งเตวดาให้นางปีเขาเตพวกสอบตู้เต๋อพวกอังได้เรียนไหนปีพรุ่งไอ้ปีพรุ่งจิตธรรมดาก็ห่อเมียนไก่กาหรือโวลจราอ่อนยังบ้านพวกอังสำนางติดติดตัดเตียนสั่นอะไรอย่างนั้นอันนั้นถ้าบันทึกการสุดท้ายมาจีบบอกก่อนนั้นจูบปุ๊บปุ๊บไม่เป็นอะไรบางสุดดับอภิธรรมไงดับไปก่อนจิตสลับแต่เปรียสไรบอดเปรียอนันตุจูบสู่ศกตกท่าไม่เตอโลกสุดท้ายขนมครัวนั่งเวียนไหมบ้านลูกเท้าขนมครัวนั่งเวียจกจับคลังนะโดยหลุมเป็นจ่าจังไอ้บ้านลูกท่าโยมเอาเวียจกจับกระดาษซาเตะเพลกายจ่อกลมเอ่ยกระดาษกระหายดอลเพลจัดไอ้กดชงอลอันนั้นเป็นในธรรมะบ้านลงเยปิคันแปรมไอ้ที่โจคันแปรมอภิธรรมไอ้นงนั่นนะคือมันประกันรูปเวทนาสัญญาสังขารวิญญาณนั่งท้าจีคลุนจีระบอกคลุนจีดามกดโฮตึกพเนจัดก็ได้โทรไปรู้อย่างนี่ยมได้บานสดับให้บานประดามมอประสมาสัมปุทธาสมปองนั้นอันนี้เอาไปเคาะสองนั้นประโยชน์โทดเมนจิมเร็วนั้นดอลก็ห่อเนี่ยสลิปเปียซอพองกวงเมียนกลบดเนี่ยเมียนปัญญากระนั้นจับบานนั่นก็สลับตึกจึงลูกศิษย์ไทยนั้นอับได้บานเรียนไปทอมไหมจึงยังสำนังไหมเนี่ยจังนักนองอภิธรรมนั่งเวียนใจเจ็บปีบารมัดให้นั่งปัญญาปัญญาเป็นนิสัยมันใหญ่ปัญญาได้เลิกแต่บารมัดบารมัดบารมัดตัดทัวยินยอมเรียนอภิธรรมเจตุทวีธรรมกับทึกครูนัยเอาแต่เจยลอภิธรรมพระองค์เฮาแต่ธรรมกับทึกไอตัวเบญจยมมันเป็นจินเนติสนากระดอยขนมกุมภีอัตตาสารินีลูกประโยชน์ธาพิเคราะห์นะจินเนี่ยโยชิบะนุบารมัตถัวคืออภิธรรมหรือก็บารมัตถัวนั้นพิเคราะห์นุเมียนชมุทาจิตธรรมกถึกตุบัยจินเนี่ยมันโปลทัวกันหน่อยจึงยินยงก็โดยขณีเอาแต่เชื่อบะนุบารมัตถัวเมียนชมุทาธรรมกถึกบัญญัติบัญตุเตสนาก็ชมุทาธรรมกถึกได้ให้ไอบางยังตัวโพลโทให้จิตเนี่ยใจชิบานุบารมัตโทชิมุตธรรมกถึกปลุ้ยปลุ้ยใจสิกดายในโทนั่งชิบานหล่อปัญญัตดังปัญญัตบารมัตดังบารมัตหนึ่งเอาจะโลกจะหลอมกันได้เบอร์ตัวจิตเนี่ยมันตัวประโยชน์โทเก๋ก็ชิมุตธรรมกถึกได้ปีปลุ้ยปีปลุ้ยท่าบ่เมียนกิสาสู้โลกนั่งฉลายตรตามหลุมดับโทเมนเนี่ยดาวเตสนาปนับกิสู้กุ้งแต่ฉลายตรก็ปัญต้บาปิเคาะนู้มันยุลฉบับอภิธรรมเต้มันยุลฉบับบารมัตถุเต้ตุ๊บใบจีนในยัยโทรอไงก็ปอองมันให้ตาธรรมกระถึกได้
ីព្រោះតែងតែធ្វើធัวព្រះអង្គឲ្យញញៃវាអត់ច្បាស់អញ្ចឹងណាយើងហៅខ្លួនយើងហៅទៅប៉ុន្តែបើមិនច្បាស់បរមត្ថធัวព្រះអង្គមិនហៅទេណាមិនអាចជីកភ្នែកជាចំោះរបស់ពុទ្ធបានទេភិក្ខុដែលជាភ្នែកចំោះរបស់ពុទ្ធបានទល់តែច្បាស់បរមត្ថធัวហ្នឹងហើយយើងអានខ្លាយខ្មែរដូចពាក្យប្រយោជន៍អីចឹងនឹងប្រជាជនអីចឹងគឺសាពាក្យខ្លាយខ្មែរតាមពិតសាពាក្យបាលីដែរនឹងគមនាគមអីតាមពិតបើយើងអានតាមបាលីអានគមនាគមនៈនឹងប៉ុន្តែខ្លាយជាខ្មែរយើងអានគមនាគមហ្នឹងហើយហ្នឹងហើយជាងកាលលោកនិយាយដែរបរមត្ថធម៌អីចឹងក៏បានដែរប៉ុន្តែភាគច្រើនតាខ្លាយជាខ្មែរយើងនិយាយដោយបរមត្ថអីចឹងតែដូចពាក្យថាបរិយាយតាមពិតបរិយាយៈនឹងប៉ុន្តែខ្លាយជាខ្មែរយើងអានបរិយាយហ្នឹងហើយត្រូវទាំងពីរគាត់ហ្នឹងហើយត្រូវទាំងពីរអត់អីហ្នឹងហើយបាទចឹងយើងសិក្សាពីពាក្យថាបរមត្ថធម៌ពាក្យថាបរមត្ថមកពីបរមបើអានថាខ្មែរថាបរមហើយនឹងអត្តឬក៏បរមៈនិងអត្ថៈបើយើងអានជាបាលីហៅថាបរមៈនិងអត្ថៈបរមៈនិងអត្ថៈដែលយើងដែលលើពាក្យបរមហ៎បរមគ្រូហ្នឹងគ្រូដ៏ខ្ពង់ខ្ពស់គ្រូដ៏ប្រសើរព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាម្ចាស់ហ៎អញ្ចឹងបរមៈនឹងអាចស្មើនឹងពាក្យអភិដែរនឹងខ្ពង់ខ្ពស់ប្រសើរឬក៏វាមិនคลายទៅជាបការៈដតេមិនវិបរិតនឹងមានន័យថាវាមិនចេះคลายទៅជាស្អីឯងរបស់នឹងរបស់វាយ៉ាងម៉េចគឺអញ្ចឹងហ្មងឧទាហរណ៍ថាភ្លើងទៅវាក្តៅគឺក្តៅឯងអត់មានភ្លើងទៅជាឯងហ្នឹងហើយអញ្ចឹងពាក្យថាបរមត្ថឬក៏បរមត្ថៈហ្នឹងមកពីពាក្យថាបរមហើយនឹងអត្ថៈផ្សំចូលគ្នាទៅជាបរមត្ថៈបរមប្រែថាប្រសើរខ្ពង់ខ្ពស់មិនវិបរិតមិនវិបរិតហ្នឹងមានន័យថាវាអត់ចេះផ្លាស់ប្ដូរទេធាតវាមិនខ្មិចវាអញ្ចឹងអញ្ចឹងរៀនចេតសិកនេះញាតិញោមចំណេញចំណេញថងថានឹងស្គាល់អង្គធម៌ព្រោះញាតិញោមនឹងឃើញពាក្យច្រើនណាស់នៅពេលយើងស្ដាប់ធัวម្ដងលើលោកទេសអញ្ចេះម្ដងលើលោកទេសអញ្ចោះដែលយើងអត់ចេះអង្គធัวតាមលោកឡឹងវិលមិនដឹងស្អីនៅលើរៀនមេធัวឯងលើញាតិញោមរៀនអភិធម្មឯងលោកអ្នកទេសអត់រៀនអភិធម្មរយៈខ្មាស់ញាតិញោមមិនដឹងណាគាត់ប្រាប់មួយបាត់ប្រឡាស់ក៏គ្នាមិនអឺស្ដៀងគ្នាពាក្យហ្នឹងប៉ុន្តែវាប្រឡាស់ច្រើននិយាយទៅលើការសម្គាល់ការសម្គាល់ដូចយើងសម្គាល់អីខុសដូចសញ្ញាការចងចាំរបស់យើងខុសចឹងទៅហៅថាសញ្ញាវិបលាស់ហ្នឹងវិបលាស់អត្ថប្រែថាអត្តឬក៏សេចក្តីឬក៏ន័យឬអត្តន័យជា meaning អញ្ចឹងរួមពាក្យទាំងពីរហ្នឹងបានជាបរមត្ថឬក៏បរមត្ថប្រែថាអត្តឬក៏សេចក្តីដ៏ប្រសើរសេចក្តីដ៏ប្រសើរអត្តដ ខ្ពង់ខ្ពស់ឬក៏មិនវិបរិតថ្មអត់បានចែករឿងសច្ចៈ2សច្ចៈមាន2មានអីខ្លះដឹងទេបរមត្ថសច្ចៈហើយនឹងសមតិសច្ចៈហ្នឹងរាល់ថ្ងៃយើងនិយាយគ្នារាល់ថ្ងៃយើងនិយាយជាលក្ខណៈសន្និមត់ឬក៏បរមត្ថសន្និមត់ទាំងអស់ហើយវាមិនត្រឹមថាយល់ថាត្រឹមតែជាសន្និមត់ទេយល់ថាមែនតែនទៀតហ្នឹងអាហ្នឹងទៅជាបញ្ហាហ្នឹងយើងឆ្លោះគ្នារាល់ថ្ងៃឆ្លោះគ្នាដោយអាអត់មែនហ្នឹងបើយល់ដល់កន្លែងមែនឡើងឆ្លោះគ្នាណាឡើងយើងឆ្លោះគ្នាគឺឆ្លោះព្រោះតែរឿងអត់មែនដូចគេបឆោតត្រីក្រមឲ្យជល់គ្នាឬក៏គេលៀបជូងមន់ឲ្យវាជល់គ្នាអញ្ចឹងណាដោយសារវាអត់យល់វាអត់ស្គាល់អារបស់ពិតបើវាស្គាល់របស់ពិតវាអត់ធ្វើអញ្ចឹងទេនឹងត្រីក្រមអីដាក់កញ្ចក់មួយមើលគេវាអួតដាក់ហ្នឹងអួតដាក់
ឯមន់ចឹងតែមួយឈ្នះគេចឹងទៅឯដល់មួយទៀតចាញ់ទៅលៀបអាឈ្នះទៅអាចាញ់វាចំណាំលេងបានជុលបណ្ដោយស្មានមកពីណាបើវាដឹងតែអានឹងធ្លាប់ឈ្នះវាមិនហ៊ានជុលទេយើងហងៃគឺបញ្ញត្តិជាចាមជាចិនជាយួនជាថៃជាឡាវហ្នឹងសិតទៅជាប់មួយបញ្ញត្តិទាំងអស់ហើយដល់ប្រកាន់ជាតិសាសទៅឆ្លោះគ្នាបណ្ដោយចឹងបានថ្ងៃមុនគេមុនអាត្មាទៅពេទ្យហ្នឹងជនជាតិវៀតណាមឈឺស្រីម្នាក់ហ្នឹងដល់អង្គុយមើលអ្នកឈឺវាគ្មានចិនគ្មានយួនគ្មានចាមអីទេឈឺដល់គ្នាចឹងបាននៅក្នុងពិភពមនុស្សព្រះអង្គហៅថាមនុស្សមនុស្សកើតមកជារៀបជាធិមរណៈដូចគ្នាទាំងអស់ប៉ុន្តែជាប់ជាមួយបញ្ញត្តិហ្នឹងខឹងហ្មងអ្នកខ្លះគាត់ថ្មហៅយួនខឹងថ្មដែរអាហ្នឹងជាប់បញ្ញត្តិឧបាទានយួនថាមយួនទៀតបើគេធ្លាប់ហៅតាំងពីដើមមិនមែនទៅស្អីចង្រៃអីហៅហ្នឹងបើគាត់ថាវាមានយួនប្រែថាអក្រក់អីណាគាត់ណាច់គេសម្គាល់ជនជាតិមួយដែរនឹងហើយយល់បានទេពាក្យបរមត្តប្រែថាជាសេចក្តីជានៃដែលច្បាស់លាស់ដែលវាមិនចេះប្រែคลายព្រោះថាជាធាតអីគឺធាតនឹងហ្មងអត់ចេះអត់ចេះវាคลายទៅជាធាតដតីឯងជាងមិនអង់គ្លេសគេហៅថា ultimate ultimate reality ultimate ហ្នឹងគឺវាពិតយ៉ាងអស់ជើងហ្មងគឺគ្មានអីមកកែប្រែបានទេនឹងហៅថាបរមត្តអញ្ចឹងយើងរៀនពីរបស់ពិតលើហ្នឹងពិធីធ្វើបុណ្យទាំងឡាយច្រើនរបស់អត់ពិតយករបស់អត់ពិតយកមកដាក់ពីមុខទៅដើម្បីឲ្យយើងសុំនេះសុំនោះទៅអញ្ចឹងយើងនឹងយល់បរមត្តហ្នឹងកាន់តែច្បាស់នៅពេលដែលយើងរៀនអង្គធម៌មួយមួយហ្នឹងមិនបានហៅថាបរមត្តអញ្ចឹងបរមត្តធម៌ទាំងអស់មាន4តប៉ុណ្ណឹងឯងញាតិញោមរៀនចប់តប៉ុណ្ណឹងញាតិញោមឈ្មោះតែចេះធម៌ពុទ្ធឯងតប៉ុណ្ណឹងឯងតែប៉ុណ្្នឹងឯងទេបើអ្នករៀនលឿនអ្នករៀនលឿនມັນយូរព្រោះអភិធម្មទាំងអស់ព្រះអង្គសំដែងតែ3ខែតជាប់ខ្ទេចហ្នឹងបានគន់ថាដើម្បីឲ្យទៅយល់ស្អីដែលច្រើនទីក្នុងកិច្ចបដិបត្តិក្នុងជីវិតហ្នឹងគឺយល់អាហ្នឹងយល់បាទគ្រឹះរបស់ធម៌ហ្នឹងបានជាចាំបាច់យើងរៀនយើងមានឆ្ងល់ថាសម័យពុទ្ធគេដូចជាមិនរៀនអីច្រើនទេប៉ុន្តែគេឆាប់យល់ដោយសារអីថាឆ្លាតចឹងក៏បានប៉ុន្តែដោយសារព្រះអង្គប្រើភាសាហ្នឹងហ្នឹងហើយគេមានចាំបាច់ប្រែអីដូចយើងនិយាយអីមកនិយាយថាខណ្ឌគេយល់និយាយថាវេទនាគេយល់ហើយយើងវាអត់ដែរប្រើពាក្យហ្នឹងហ្នឹងហើយអញ្ចឹងយើងត្រូវយល់ពាក្យមួយមួយបានទៅយល់អសភាវៈឧទាហរណ៍ថាឥឡូវយើងភាសាខ្មែរយើងនិយាយថាដំឡូងចាំបាច់ប្រែទៀតទេមានចាំបាច់ប្រែទៀតទេដំឡូងមានន័យថាសំដៅដល់មើមរុក្ខជាតិមួយដែលដុះក្នុងដីវាមិនចាំបាច់បញ្យល់ចឹងទៀតទេនិយាយមកយល់តែហ្មងនឹងប៉ុន្តែដល់យើងពាក្យធួរហ្នឹងវាយើងចោលបល័យហ្នឹងអត់បានទេព្រោះអាត្មាធ្លាប់មើលសភុអ្នកដែលសរសេរសភុធួរអត់ចេះភាសាបល័យខុសច្រើនដោយសារអីអ្នកខ្លះទៅយកភាសាថៃថៃគេប្រែពីបល័យទៅភាសាគេអញ្ចឹងគេស្រួលធ្វើម៉េចឲ្យអាការយល់នៅក្នុងភាសាគេហ្នឹងហើយដល់យើងប្រែពីថៃមកវាមិនយល់អាច្បាស់ភាសាថៃហ្នឹងផងមើលទៅវចនានុក្រមអីទៅប្រែកាត់យល់នោះអញ្ចឹងវាដាច់ពីកលៈពីបល័យមកដូចអញ្ចឹងអ្នកអាននឹងវិលហ្នឹងអញ្ចឹងបានពេលសង្ឃាយនាហ្នឹងភិក្ខុអ្នកមិនបានបដិសម្ពាទាអត់ឲ្យធ្វើសង្ឃាយនាទេបដិសម្ពាទាគឺច្បាស់នៅក្នុងភាសាមួយផងភាសាបល័យហ្នឹងហ្នឹងភាសាមេកធៈហ្នឹងអញ្ចឹងបរមត្តធម៌ប្រែតធម៌ដែលមានអត្តដ៏ប្រសើរច្បាស់លាស់មិនវិបរិទ្ធហ្នឹងមាន4ចំណែកទី1ចិត្តបរមត្តបានដល់789ឬក៏121ដួងនេះជាការសនោមពររបស់អាត្មាតនេចាំតនេហ្មងមិនតនេទេឆ្លៀតហ្នឹងហើយឆ្លៀតមើលនៅក្នុង YouTube ឬក៏យក memory មកអាត្មា copy ឲ្យមេរៀននេះហ្នឹងហើយចាំហ្នឹងហើយ
tôi riêng chỉ mua cái này nó phụ dân mình chỉ riêng cho ra nó mà tự tầm một ngày nâng nâng hay tình này tình thật tình ấy mình cả thế mình mình về tình này thế nâng cứ tôi là chết liệt nâng chết liệt hay đây sở nó phô mới tiết tha công công đặt bần tục ở khuôn ấy thật nhóm màu riêng ấy đầm bấy chui bột sạc nạ cùng cực chẳng ở sọ đầm bấy chui khuôn ấy nâng chui khuôn ấy nâng ấy nâng vừa tại vô con sầm bát một chui nó gặp thì là chui khuôn ai sần chẳng á hay riêng chi chìm này mỗi nơi chỉ vượt bao dương là sầm khăn tí pí chia tật sắc bò rầm mát bạn đó chia tật sắc hai sấp pí để dương trâu riêng nè hay đó cho bạn đang tới bạn riêng rụng phim bảy hay nạp biến mân và bạ riêng nè vì còn dương tàu ở đò vẫn mân và bạ riêng nè vẫn là sầm khăn tại vô là bay đi chứ bác dương đừng chạy thật tới nó biến xin biển năng mạch hay ta can dương ọt vô là bay này chứ bác nó biến từ vô nó biến bằng ọt vô lệ đôi nẹ khá xuân nó biến bên đây thả mê nó biến này nó à cổ kia nó dương ọt vô là năng từ vô là ất mên tên chẳng bật đá bò ra mặt ở thua nâng á chất chết tự sắc rút cổ kia chương kế gửi rụp và tạo mất chất chết tự sắc là ất chương kế trư chương kế nó biến chẳng dân mình ạ skip việc bà này đầm bay vô thành nập biên chỉ xảy nụ chẳng á ngày hãy nập biên để vô là bay này hơi mà thể nia thành đừng vô nập biên đầu chứ bà tụ bay chỉ dạng na cả đôi tụ la ca mình ban tụ khơi hạt ca nâng tân miên phò tàng chứ bà lóc tụ la ca cạn ọt khỏi chất chết tật sắc rụp này hạt đôi chỉ xả xây nâng phò tàng đầm bay ở dân chốn từ cách cái đây thành nập biên nâng miên này thả mệt nè dương đừng lên tranh bao kê kê của họ từ rồi nó biến bong lôi nà này thì sấy cả năm nà nó nấu bò sát cái đại sâm bò trai lẹ cho mua chỉ sâm bò trai lẹ từ nó biến chắc từ miên món ấy cho mua từ bốn gram pon riel đập bể chết omen tên khởi mình đừng mau chở thành nấu sol từ bao man tiệt tế lang thay đọt bay mơn khởi máu lang phèm mơn ấy lôi cả nắng thay vò chân mà dân mình đang thay tư ham nhận vô mình ao chưa mấy bởi còn ọt đăng ảnh nặng chân mình thay mơ đầm bây đo nô tịch thệ bán ca đầy vô chức ba nô bò ra mát ở thua nâng á chứ mô tha chìa ca đá tam lâu này ca trả đăng chìa kìa đầm bồn chân ba nô khăn nông Phú Sá Sá Ná vì mình lùm đạp bấy bạ rời giác bạ đầy bắt đăng bạ đầy vệt bạn đã nhận riêng là nông riêng là nâng sần riêng ba sần đối tác bán vì chùm núi đỏ cá prote bạn hãy ban việc bạc cả paul bảo tam rồi ắt khó bị dương từ thuê cá đây và tê môi đi chùm rán khi mình ai châu education bạn này nâng riêng riêng bàn chán thuê cá miền bìa bên này nâng hay dương chờ cái năm bạn riêng bạn đã bạn mong bạn thắp ban đã bạn tam dương chân tớ tôi thuê ca rôn chạy chân tớ chưa thơ bờ lại chơi chân tớ dương ơi tôi đôi kia nè riêng chóp đôi bàn đấy hoặc bàn này nông phu sa sa đôi kia chân đại bây dương ở riêng mau chân ấy tôi bạn món bàn đấy bàn đó miền đấy vấn đề ca vô đắng về từ lùm từ lề thì chân chất tập bò rầm mát bàn đó chất dương năng ấy vấn đề sờ rộp tầng ở miền bẹt sập bầm bốn đòi sừng khép rồi phải mỗi đói bực đà dân dân đang thà sấy khai của thà sấy khai còn bàn đấy đòi riêng tam làm đạp lâu khẩn đạp sầm đài tu sân á đài tu tu sân chạy chỉ group sân chia tờ sắc gặp bottom mat bàn đó chia tờ sắc hạ sấp pì thì thua đang âm biên nó không bị đỏ thì nó không dương là chỉ bước bùng chạy cái pì thua nó không dương này hãy rút vào bottom mat bạn đã rút mà thấy cùng bày cứ mà tu rút ca dân năng bạn khẳng là khăn ông mà nuôi dân mà nè ai miên thầm phê một bần lệ mình ai miên tên mà phê một bày phụ phê và rút bí dân miên tầm mùi phê vệ chế bró phê vệ chế sợi chẳng bơ mà nè miên năng à ta xin bí dập hay bật tới miền đầu mà phê bằng muối, ớt miền phê bằng rụp bọc bứt, ớt miền phê bằng rụp sợi bứt, nè ngay, ớt miền trắng, đỏ phê bằng rụp pi nắng chênh mỏng. Cho hai cái bằng, bọc trong đặt rụp ra mà phê bằng. Tí tí đến nó đắng.
ពូវាមានប៉ុណ្ណឹងព្រះអង្គមិនអ្នកដាក់ឯងព្រះអង្គគាត់ទៅសើចមកវាមានប្រមាណប្រាប់យើងប៉ុណ្ណឹងត្រូវដឹងថាធម៌របស់ព្រះអង្គសំដែងក្នុងបរមត្ថនេះមិនព្រះអង្គអ្នកដាក់ឯងមានន័យថារបស់នឹងមានស្រាប់ហ្នឹងហើយដូចនៅក្នុងដីយើងជីកជីកទៅឃើញរបស់អីថ្មីគេដាក់ឈ្មោះមួយឃើញរបស់អីថ្មីដាក់ឈ្មោះមួយជីកទៅអស់អាកន្លែងជីកហ្នឹងមានប៉ុណ្ណាប៉ុណ្ណឹងនៅក្នុងខ្លួនយើងដូចគ្នាយ៉ាងដែរវាមានស្រាប់ជាងពាក្យថារលធោឃើញហ្នឹងគ្រាន់តែរលរូបមន្តឃើញឯងតែធម្មធាតុធោហ្នឹងមានស្រាប់រៀនរបស់មានហើយហ្នឹងរៀនចំពោះរបស់មានហើយគាត់រៀនដូចអសតអញ្ចឹងដូចពេទ្យគេថារលឆ្នាំនេះឃើញរលឆ្នាំនោះឃើញមានអ្នកបកកើតអសតដែរមែនទេគាត់ផ្សំតែផ្សំដាក់ចូលគ្នាដាក់ឈ្មោះនេះមួយផ្សំគ្នាដាក់ឈ្មោះនេះមួយចឹងបានពពុទ្ធព្រះអង្គហៅខ្លួនឯងថាមហាពេទ្យដៃធរនឹងជាអសត់ហ្នឹងអសត់ហ្នឹងកំតនអាយុលច្រើនពេកអីចាំសិនកន្លែងនេះណាពួកយើងនឹងត្រូវរៀនលំអិតទៅមិនតនយល់មិនតនភ័យហ្នឹងហើយគណៈអបរមត្តធរមានន័យវិញថាធរដែលច្បាស់លាស់ធរដែលពិតប្រកបធរដែលមិនប្រែប្រួលមិនប្រែប្រួលមិនមែនបានន័យថាមិនការរលត់ទេណាមានន័យថាបើវាស្អីគឺអានងឯងហ្នឹងប្រកបថាជាអានងហ្មងហ្នឹងបើថាអកុសលគឺពិតជាអកុសលហ្មងអត់អាចបលែបលប់ទៅធ្វើជាកុសលបានទេហ្នឹងអត់អាចនិយាយបលែបលប់បានទេមិនគឺអញ្ចឹងហ្មងដូចថាធាតដីយើងទៅថាភ្លើងវាអត់ត្រូវគឺដីភ្លើងគឺភ្លើងទឹកគឺទឹកมันអាចដូរគ្នាបានទេអញ្ចឹងឯងអញ្ចឹងបរមត្ថធម៌មានមែនហ្នឹងអញ្ចឹងបើស្មានសួរថាបរមត្ថធម៌មានន័យថាម៉េចណាធោដែលប្រកបធោដែលប្រសើរមិនវិបរិទ្ធបញ្ញត្តិឈ្មោះនេះឈ្មោះនោះជាបរមត្ថធោទេសន្និមត្តទេបរមត្ថធោមិនមែនសន្និមត្តទេគឺសំដៅទៅដល់របស់ពិតហើយពិតដែលពិតប្រកបនឹងមានតែ4ហ្នឹងឯងអត់មានអីក្នុងមកពិភពលោកនោះអត់មានអីលើហ្នឹងឯងសរុបមកប៉ុណ្ណាហើយអាចដឹងបាននេះទាំង4ហ្នឹងមានប្រមាណនៅក្នុងខ្លួនយើងហ្នឹងឯងមាន3គឺចិត្តចេតសិករូបនឹងនឹកពៀនយើងមិនតាន់ប៉ុលត្រូវទេណាហ្នឹងឯងឡើងកាន់ផ្លូវគណថានៅឆ្ងាយប៉ុណ្ណាមិនដឹងអញ្ចឹងយើងសិក្សានេះសិក្សាពីចេតសិកបរមត្ថហើយតាមលំដាប់បរិឆេទវានៅក្នុងបរិឆេទទី1អត់ទី2ចិត្តជាបរិឆេទទី1អញ្ចឹងយើងចូលរៀនថ្នាក់ទី2មករៀនលងថ្នាក់បកាយប៉ុន្តែมันអាចចាត់ឋានៈថ្នាក់ទី1ថ្នាក់ទី2បរិឆេទ3គឺបរិឆេទទី1ទី2ទី6ហ្នឹងរៀនមួយណាមុនក៏បានដែរអញ្ចឹងណាប៉ុន្តែបើរូបវាពាក់ព័ន្ធនឹងរូបដែលកើតពីចិត្តជាសមុដ្ឋានវាពិបាកដែរប៉ុន្តែបើចិត្តនឹងចេតសិកនេះរៀនចេតសិកមុនក៏បានរៀនចិត្តមុនក៏បាននៅពេលដែលយើងរៀនចប់ទាំងសងខាងហ្នឹងបានយកយើងមកបញ្ចូលគ្នាចឹងចេតសិកយើងលើយូរចេតសិកចេតសិកលើតលោកទេហ្នឹងមែនទេលើនិយមន័យថាចេតសិកគឺជាធម៌ដែលកើតឡើងអាស្រ័យនឹងចិត្តឬថាជាធម៌ប្រកបជាមួយនឹងចិត្តប្រៀបដូចសិស្សនឹងគ្រូដែលត្រូវអាស្រ័យគ្នាទើបអាចញ៉ាំងថ្នាក់រៀនមួយឲ្យប្រព្រឹត្តទៅបានអញ្ចឹងពាក្យថាថ្នាក់រៀនមួយមានតែគ្រូតែឯងកើតទេឯងមានតែសិស្សអត់គ្រូបានទេអត់ទេអញ្ចឹងចិត្តដូចអីចិត្តចិត្តដូចគ្រូចិត្តសឹកដូចសឹកហ្នឹងហើយតុលសហការគ្នានៅក្នុងក្រុមហ៊ុនមួយមានប្រធានមានសមាជិកអ្នកធ្វើការក្នុងអង្គការអញ្ចឹងដែរមានប្រធានមានបុគ្គលិកមានអីអីបន្តបន្តអញ្ចឹងទៅកងតបមានមេតបមាននាយទាហានហើយតើអត់មេតបប្រជាមនឹងទៅណានេះអញ្ចឹងចិត្តដូចមេតបហ្នឹងយ៉ាងវិកិតហៈនឹងឧទាហរណ៍ចាហ៎វិកិតហៈនឹងឧទាហរណ៍តទៅទៀតនេះហ៎ដូចមានវិកហៈថាវិកហៈនេះហៅថាបាត់វិគ្រោះឬក៏ការលើកឡើងចងជាគ្រូពាក្យដើម្បីបញ្យលវិកហៈនោះហៅថាបត់វិគ្រោះបត់វិគ្រោះមានន័យថាការរួបរួមឬក៏ការបញ្យលនឹងឯងវិកហៈវិកហៈនឹងប្រែថាការចងក៏បានដែរពីព្រោះពាក្យតេចតសឹកនឹង
vì chỉ cả phẩm mô phụ đông này bịa đó chẳng hãy bị chinh tâu chỉ bịa mùi chẳng bọt vực hãng mình này là chẳng chẳng chế tật sắc nâng này bởi dối với mình bịa chẳng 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 lụ rùa mà bịa chẳng nâng ôi mau chỉ bịa tầm mùi hà ta vực hãng nè chế tật sẽ phở vắng chế tật sẽ càng vía chế tật sẽ nị dột tặng dân bịa với quên chẳng chọn với mau bị chẳng chẳng phần đáy xâm rạch rút bàn tế bịa mùi sẽ nọc hào miền này là thầm một chiếc cát khồng chất, rứa,ประกอบ khồng chất một tháng, chia từ sập, chia từ sẽ nên phải từ chặt với nhau lại nè, miền phải từ sập ấy, dương khơi chia tạ sẽ cắt, chia từ sẽ tích tha từ sẽ khóa, cò cho, mà là khóa hả? À chia từ sẽ nên phải từ chặt ấy, nè chia từ sẽ nè, khồng chất, phổ vàng nên phải từ cào, nhưng thầm một chiếc nó được bị cào khồng chất, vì rứa thả. Ông lấy mà nâng or cái này nâng rứ thà thầm mà chết đã bỏ cọp chỉ mới nâng chật nên chết ta sẽ nâng chật chật đây nè nị dụt tăng nâng bỏ cọp rứ có bắt đầu chìm mùi em ớ bị bỏ lấy xa miên này thằng ổ mẹn chết thà nâng nè thầm mà chết nâng kì thèm cào màu nó bỏ vén nó phải là cào chết ta sẽ không chật khơi nhá khơi nhà khơi nhà nhá bùa nhá bỏ vén nó cào chết ta sẽ không chật rư cỏ nè về nó rư cỏ rư thả thầm một chiếc đài bọc co nông chật chia tạ sẽ nông chật tiệt đấy ấy bạn chia tạ sẽ càng hư thả rư cỏ chỉ mua thá chia tạ sập anh prai tạ lọt mà vậy nhé chân bây giờ cho bật lấy ó hay chia tạ do sầm rái anh prai to bị phía xa mũi từ phía xa mũi vô dũng về bạch đó đối với bậc cọp nó miền này thập vị sát hạ ca khnề giờ môi đang chặt đang ảnh bậc cọp lại này sẽ đến khnề đang bịa sam bịa đang ảnh cứ bịa sam bịa đang ảnh phần là sam bịa nó thay bọc bọt máu đầm bầy ở thập bậc cọp prom về thay bịa prom về thế nào sang nữa nhưng lại cái nào sầm coi chưa được sạc nó mệt chân tim môi chân coi chặt chặt chỉ thong mà chết đang ở rom mày nè đang rừng rào chất khơi, chất lư, chất đăng khlân, chất đăng rúa, đăng phọt đám phẹ, đăng rương rao tầng ọ. Chẳng nó không chất này môi để đăng rương nó sắp tới thơ ca chỉ môi chê tật sắc tự cả làng. Dân lẽ cả nạ xâm khoa bỏ chê tật sắc miền buồn, ti mùi, ê cọc bạc tệ. Ca ớt bồm khá chỉ môi nâng chất. Nâng à, ê cọc bạc tệ. À nâng mau bị ê cắt hay nâng ốp bạc tệ. Ốp bạc tệ nó phải là ca ớt. Khởi nhé, phải lấy à tam bất e cả hay năng u bình tu đây cái này u bình tu u ba tệ vẫn là cái phà u bình tu tôi chưa sợ đã càng cầu tôi chỉ e cọp ba tệ bởi che phải lấy riêng vì miền bìa chieng này ở che khả năng bạch prai đây cái an tập phải lấy đất đầm ố à năng say nè อุปัตเตอุปัตเต ก็ปรากฏการณ์ឡើងกันวิพัทเข้าគ្នាเข้าគ្នាแต่วิพัทเข้ากาละอย่างนั้นน่ะนั่นไงเปตการณ์ឡើងเอาเชิญน่ะอุตปาติก็ไปประกาศឡើងปั้นจ้องจิ้งไอ้จิ้งต้องฝ่ายบ้านก็เอาแต่ดังโดยเจตก็ไปประกาศឡើងนุปัตเตก็ไปประกาศឡើងควาสได้อ่ะเปตการณ์ឡើងนั้นปั้นแต่เวตัวละตาม tam này thật tới dân dạy vì ấy chẳng á nâng ai và tam bè ê cọp bà tệ mình này thật bê với cát cao tầm nào khả nề bịa thật cát prôm khả nề nó cứ cao tầm nào khả nề nâng ai ê cạc nê rô thẹ rô lót tơ vinh cọp prôm khả nề cái lấy này mình phải thay mùi vậy cứ chỉ mùi khả nề prôm khả nề ê cạc nâng cứ xâm đạo đó chấm này mà giang chồng vô này mà bên này viết chẳng này viết tha cà prom khné rồi lót prom khné ấy thà phơi chỉ slide ưu tiên hoa cái loại cà prom khné vậy chẳng thà cù rụp nữa rụp thông môi nữa tầm nàng ở chật chật mặt đuống á chẳng nó không chật mặt đuống nó về mình bên chia từ sắc tầm mũi về miền chia từ sắc tra hơn cà đâu chỉ mùi bìa nên tích tiết dân đăng tha tớ chặt nam miên chết tật sắc và màn hạt ấy buộc chết tật sắc hai sấp pí đang miên chết tật cao non chặt cướp từng ao hay
chật khác miền chia tay sắc tập bẩm bẩn này chật khác miền chia tay sắc đo chiềng thầy phụ của sao chật ấy miền chia tay sắc chờ nè đo sam chiềng nương ạ của sao chật ai thầy chiềng phụ hay tất cả chật tịnh phất bẩm bẩn lang tử chẳng nấu bê đại vía cả láng cứ thầu tầm áp rôm khnề chẳng bê vía đồ lót tàu vĩnh cứ thầu đồ lót rôm khnề chẳng vô lẽ cả đồ lót rôm khnề lương thông nó chỉ chết chết nó bị cắt đầu từng ót chẳng ai chết từ sắc cứ chết xong bây giờ từ thua nó không chết nặng ấy nặng từ hai sáu pì bên tay mặt đong mà đong với mình cả cướp từng hai sáu pì để nặng ấy đô khnề cả bà nấu pê đại dương cả cơ sở là chết pu ạ cơ sở chết từ sắc nó bị ót cả để nặng ấy cả tập pu sát thi sát tệ với cả tí tí dân đăng hàng lại nâng dư dư tớ rô tớ cập bí tớ khăn ông khuôn dân nâng ai bàn khá nê chè chàn tích á bằng cáo bàn chỉ thông mẹ sập bài dân hỏi ngay ớt miên thông mẹ sập bài tê đời xa ấy dân ớt miên thôn vậy nâng dây đám kê lỡ ớt miên thôn vậy á bàn ấy thông mẹ sập bài đơn dây đám kê cả đào mên á bình dây đám nâng lỡ mây vậy không đây là ó, ôi thì hơi vậy pi mà nước là ó mà nam này cật phở ấy nó dược thiệt là phần nuôi dân nghĩa vậy, xong vậy tới là ó nó, nè ngay đào ông bị chờ nó, nè ngay, thăm mẹ sập bái chứ mà hai của sò, vì prum hai của sò miền sau mà nó đầy, là gì đến chậm tí tôi đằng à, chẳng ban bộc phốt ao dương sập bài men mình ao dương sập bài vấn đề sập bài auto sập bài mình phải bắt đầu chỉ tổ chứ nông ca thơ của sáu là sập bài đã bấm chẳng men mình được thơ là hồ đào rụi phật tục ấy bởi vì thơ tục cao tục cái thoi mà bình oai nên à hay bị ắt cao tục sập bài nông thôn nó bị ắt cao tục thế đào sập bài nông aram xem xén sập bài hay cao tục chứ cả prom khné rồi lót prom khné vô lấy chăng nè nằng lập cả lót tàu chìm mực nè cả có tận nạc nè lót có tàu chìm mực nè ăn miên nàn lót môn cào vậy hay cả chìm mực nè chăng mà miên bị chạy cái tay ấy lớn nắng ấy mà tập bắn ấy hay tị bấy e ca lâm bận nè e ca lâm bận nè miền ả rộm tại mùi chì mùi nâng chật cứ thả chất đăng ả rộm ná chê tật sắc có đăng ả rộm nục chất đăng ả rộm ná chê tật sắc có đăng ả rộm nục chân dương thật đăng sấy chì ả rộm mà tôi rô mê điên chàng thì ọt bàn đã chân dương vô sấy ả rộm sân nì ả rộm mên phụ mùi six objects ông lấy bà bê tờ objects object chỉ cầm một bọt đại vệ trâu tờ tu rồn chân rụp rụp để dân mơ khơi nhá rụp nâng ấy chỉ rụp bà rộm nâng đằng ngoài tay cọt vô đấy chân chân ả rộm xây để chặt đăng mình thì chỉ chùm này bỏ chặt hà ta rộm rộm chia tất sắc có ai đau tôi chia rộm này và bây giờ dân chẳng ai chờ lòng lúc dân sắc xa tôi tam rộm này rụp ba rộm nó cứ rụp để dân mở khởi nhé sắc tia rộm xùm lên để dân sạp lừ con thê rộm khăn để dân hạt bàn rạ xa rộm ruột chiết để dân luộc rồi có bò đi phục tức đăng ruột chiết hoặc thập bệ sẽ để dân ách bạc bàn cái đau thì chết tầng rừng ấy chết đám đó thông mê rõm nó từng ọ từng chết từ sắc từng chất từng ấy từng ọ để dân ách kết khơi bàn việc lại mà chết ả rõm bỏ chết cơ bông thể kết và nâng đời thông mê rõm nó ọ châu được ọ thì bà thạc đàn à rút bà rõm chứ đó ả khăn lơ chình đó ả rõm pram đi chình cao bình nâng sắc tới chết thông mê rõm bình dây bì rút đó ta rụp bẩm bẩn chênh
1 2 3 4 7 កន្លែងនេះវារូប7អារូប3ណា3និង4ទៅទី7រូបក្រៅពីហ្នឹងសតេជាធម្មារម្មណ៍ចិត្តសឹកទាំងអស់ជាធម្មារម្មណ៍ចិត្តទាំងអស់ជាធម្មារម្មណ៍និព្វានជាធម្មារម្មណ៍បើកន្លែងហ្នឹងរៀងវែងបន្តិចកុំតន់អើគង់យល់ទេបើលោកខណ្ឌយល់ថាតើស្អីជាអារម្មណ៍យើងមានដឹងអារម្មណ៍ហងៃទាំង6ហ្នឹងយើងមានដឹងវាណាយើងរស់មួយវាហងៃហ្នឹងឃើញមានឃើញភ្នែកយើងមានឃើញរូបហ៎រូបហ្នឹងហៅ visible object ហ្នឹងស្អីដែលយើងមើលឃើញហ្នឹងស្អីដែលយើងមើលឃើញដូចជាពណ៌អីផ្សេងផ្សេងហ្នឹង audible object នេះគឺ sound និយាយរួមទៅសំឡេងសំឡេងដែលយើងអាចស្ដាប់លើអង់គ្លេសគេប្រើពាក្យទៅត្រូវដាក់កណ្ដាលដាក់ទៅ visible object គឺថាស្អីដែលយើងអាចមើលឃើញអញ្ចឹងនៅក្នុង visible បើវណ្ណៈរូបអីផ្សេងផ្សេងវានៅបាតសមុទ្រក្រំដីដែលយើងមើលអត់ឃើញមិនហៅថារូបារម្មណ៍ឯងវាមានពណ៌អីក៏ដោយមិនហៅថារូបារម្មណ៍ឯងវាទល់តែនៅក្នុងវិស័យដែលយើងមើលឃើញអានឹងបានហៅថារូបារម្មណ៍សំឡេងចឹងដែរបើសំឡេងនៅក្រំដីយើងស្ដាប់អត់ឮមិនមែនជាសត្វតិអារម្មណ៍ឯងគណនេះជាសត្វតិទៅទេយើងវាខ្លាយមកជាអារម្មណ៍វាទល់តែវិញ្ញាណនឹងដឹងបានហៅថាអារម្មណ៍យើងយល់ន័យបានណាអារម្មណ៍មានន័យថាម៉េចអារម្មណ៍អារម្មណ៍គឺជាស្អីដែលចិត្តដឹងបានហ្នឹងហើយដែលចិត្តអាចត្រាច់ទៅកាន់វាបានអាហ្នឹងហើយជាអារម្មណ៍តែយើងវាច្រឡំមួយពាក្យយើងប្រើហងៃយើងថាអូអារម្មណ៍អត់សុបាយសោះថ្ងៃនេះវាយើងទៅយកពាក្យហ្នឹងថាអារម្មណ៍ហ្នឹងអត់រីករាយតាមពិតចិត្តតែវាមិនរីករាយមិនមែនអារម្មណ៍ទេស្គាល់អាហ្នឹងច្បាស់ទៅនៅពេលស្ដាប់ប្រសូតអីពីរោះយើងចាប់យកន័យបានហ្មងឥឡូវស្មាសួរថារូបអារម្មណ៍ស្អីគេរូបអារម្មណ៍មិនតួមើលណាគឺស្អីដែលយើងឃើញខុសគ្នាអាតួឃើញនេះជាចិត្តណាតួឃើញនេះជាចិត្តហ្នឹងហើយដល់ទៅអាស្អីដែលចិត្តកំពុងឃើញនឹងឯងអបចិត្តជាអបចិត្តហ្នឹងហើយព្រោះហ្នឹងហើយឧទាហរណ៍ I am lookingthe picture a looking នេះអាតួ looking នេះជាចិត្តកំពុងតែ looking the picture នេះជា object ហ្នឹងហើយជារូបអារម្មណ៍យល់ទេអអ្វីដែលអាចដែលយើងអាចមើលហ្នឹងតែយើងអាចមើលឃើញហ្នឹងសំឡេងចឹងដែរ I am listening dhamma ចឹងសំឡេង dhamma ហ្នឹងជាសតិអារម្មណ៍ដល់ listening នេះគឺសោតវិញ្ញាណកំពុងតែស្ដាប់ខុសគ្នាគាត់ចិត្តធ្វើឲ្យលឺតួលឺនោះគឺចិត្តវាអាស្រ័យនឹងតិចហ្នឹងហើយតិចយើងជារូបអត់លឺទេតួតិចនោះអត់លឺដូចប្រឆេះអញ្ចឹងចិត្តធ្វើឲ្យលឺហ្នឹងហើយចិត្តដែលវាអាស្រ័យនឹងតិចនោះដែលលឺក្លិនតួក្លិនដែលចូលមកចំមោះនឹងឯងជាគន្ធារំអញ្ចឹងបើចិត្តដឹងអារម្មណ៍ណាចេតសិកក៏ដឹងអារម្មណ៍នោះកន្លែងថាអេកាលម្បណៈមិញណាអេកាលម្បណៈមិញនោះចក្ខុវិញ្ញាណវាកើតអាស្រ័យនឹងភ្នែកឲ្យមើលតានេះឲ្យមើលរូបតានេះអញ្ចឹងរូបតានេះវាជាអារម្មណ៍ហើយចិត្តដែលកើតនឹងភ្នែកនេះគឺជាចក្ខុវិញ្ញាណចក្ខុវិញ្ញាណនេះចក្ខុវិញ្ញាណតួចក្ខុវិញ្ញាណមហាគូរូបកើតនៅត្រង់ក្នុងរន្ធប្រស្រ័យរបស់យើងហ្នឹងឃើញនៅរូបនេះអញ្ចឹងបើចិត្តនឹងវាឃើញអីចេតសិកក៏វាឃើញនឹងមានន័យអញ្ចឹងហ្នឹងអេកាលម្បណៈហ្នឹងមានន័យថាវាធ្វើការរួមគ្នាបើចិត្តឃើញអីចេតសិកក៏ឃើញនឹងវាមិនចេតសិកនោះទៅឃើញអីផ្សេងក្រៅពីចិត្តកំពុងតែគិតទៅរកទេយល់ទេចឹងហ្នឹងហើយចិត្តឃើញអីវាកើតឃើញនឹងដែរ
tư prom khné rồi lót prom khné khơi nhảy khơi năng đôi khné lư ấy lư năng đôi khné cất ấy cất năng đôi khné giờ lẽ chìm mùi khné tiệt nè rồi lót chìm mùi khné cao chìm mùi khné đô dân dân trong tài dân á vì miền tức hay năng chia tài chia té đôi chia từ sập chẳng hay tức năng đôi chia chặt chẳng chân tức tôi ná tài tôi năng dân chặt tài mà kéo với mầm tàu tự tức nè mền đấy vì miền chạy đại khné ở giờ lấy chẳng chỉ mùi khné chẳng về xăm về giật chỉ mùi khné về mít chỉ mùi khné về lia cho khné chẳng vô bịa tha e ca lâm bản nãy bởi vì đằng rương ấy chất đằng rương ấy chất sắc đằng rương năng đài năng chất khăn ấy à chất sắc nó bị khăn năng đài chỉ mùi khné nung từ tua khăn nó cứ chất sắc năng ấy dân chàng hai ta chất sờ lạnh kế à tua chê ta sắc nắng với sờ lạnh đài chỉ mùi thật khả nền với thôi ca mà cặp bà nhì về nông dớ nè ca ớt prôm khả nế rồi lót prôm khả nề chất đăng ở rộm ná chê ta sắc đăng ở rộm nông nhé mùi tiệt trong còi mến ê cạ vật thọ cạ miền vật thọ tài muối đôi khi nên chặt cứ thả chặt asrai vật thọ ná chia tờ sắc co asrai vật thọ nổ nhưng vật thọ miền vật muối cứ chạm khọ vật thọ sau tờ vật thọ khi nào vật thọ chiều hai vật thọ nứng hạ tỷ giá vật thọ lành mình nứng mà tờ mờ đoan tiết nỉ vật thọ của muối vật thọ để hạ tha vật thọ nấy mình là bo ấy. Để thả sợi vật thọ ná công tư cực ở sinh chìa là bỏ ni là bỏ nô pra pra vật thọ pra thay chìa ti à sợi là bỏ chật đăng bịa cả lưu tập bần nâng chế hai thô miền nâu nhóm sưu thầm mệnh tì phần muối này hạ tì dạ vật thọ nâng cư vi cao nó có nông hạ rợt tì nông nông bài đồn hạ tự dạ vật thọ vì là sai nâng bé đồn còn vận tay về mến ban đây thay rụng luôn khu các bà lấy về thua ca dạ ca cái này ngày chân chạm khọ vật thọ sẽ cái chạm khọ vật thọ này ngày này phần mình sầm đau lực này đồng tầng mũ là cứ chia sẻ sát từ rụp đọt là xa nó không run và xây khẳng khăn ông để về ách sổ tên rụp bàn chia chạm khọ vật thọ cả lái cá để chạm khọ vĩnh nhiên là sao tạo vật thọ cái lành y drum chỉ tì cát này chặt lử chỉ tì cát này sao tạo vĩnh nhiên khi nó vật thọ nhiên nâu cầm phân định tí mình nâu trong giờ mọc này thì mình tên là nè khinh thô riêng là bị khuôn dân ấy mình đại riêng mệt đây nè dân chỉ ở trong đắng chờ trong tục hạ thang xu rồi nè nó anh nói chết ni ọt nó cái tháo cho màn mơn là vô tình này anh tìm vào môi nó thàn số lên cho ôn mền nên ngày trong ban đầu là bỏ ọt khơi anh mên thế là bỏ ọt khơi những cái dân nọc ta được ta cho bốn cái oi phố á mên ấy cọt chết nà nà xong ở miền bánh nhà đôi xa rây bật rực thì mù một đôi bệnh mô cổ liên bệnh thà chê nâng bệnh thà khả miền cũng bây cọt miền đó là dây lời nà chú ôi nhìn bị ồ nâng à nâng à phụ bà kì oi miền à lâu nâng vì ăn miền phong bà à chân kì oi à chết khỏi tớ miền tớ to bá chân đắng dòng ngọt xanh đó ấy chết tớ ồ đại mê nè hay dân mưa bởi vì bị xong ba rồi mấy đôi sợi thấy bớt lúc răng sừng ấy lăng rob ở song khay mua ban ấy tạ từ kia từ muối hay anh tầng thứ ấy chọn ban đôi sợi thấy bớt phong chọn ban đôi mũ cửa liền phong chọn ban đôi xa kha tiết ấy kê mình nhãn ấy tạ từ kia từ muối nữa răng lăng rob ở song khay khinh bố sa tập châu ấy nên cài giờ vật thọ cứ nô xa ra phiên cài dân từng ổ để xâm rạp đăng về phát tự đăng hạ tự dạ vật thọ nó cứ về tự
ថ្លានៅក្នុងប្រអប់បេះដូងហ្នឹងអញ្ចឹងវត្ថុមាន6ហ្នឹងអញ្ចឹងបើចិត្តអាស្រ័យនឹងភ្នែកកើតឡើងចេតសិកក៏អាស្រ័យភ្នែកកើតឡើងជាមួយគ្នាបើចិត្តអាស្រ័យនឹងតិចកើតឡើងលើសំឡេងចេតសិកហ្នឹងក៏កើតនឹងដូចគ្នាដោយរូបមិញនេះអញ្ចឹងឡើងចុងក្រោយមិញនេះអញ្ចឹងបើចិត្តកើតអាស្រ័យនឹងភ្នែកចេតសិកក៏កើតអាស្រ័យនឹងភ្នែកយល់ទេណាកន្លែងណាពាក្យថាចេតសិកហ្នឹងមានន័យចេតសិកបើយើងយកន័យមួយទៀតកុំយកតាមនេះណាជាធัวដែលផ្សំជាមួយចិត្តធ្វើឲ្យចិត្តហ្នឹងមានអាការៈផ្សេងផ្សេងគឺដោយសារតែចេតសិកហ្នឹងបើយើងនិយាយពីសម្លវិញចេតសិកដូចជា ingredients ដូចជាគ្រឿងផ្សំហើយចិត្តដូចជាទឹកហ្នឹងហ่ะជាទឹកហើយដល់ពេលសម្លហ្នឹងវាអាចឆ្នៃទៅជាសម្លនេះសម្លនោះបានដោយសារ ingredient ហ្នឹងខុសគ្នាអញ្ចឹង ingredient ក្នុងធូនហ្នឹងមាន52ប្រភេទហ្នឹងហើយគ្រឿងផ្សំហ្នឹងតាមពិតចិត្តមានលក្ខណៈតែមួយឯងគឺដឹងច្បាស់នៅអារម្មណ៍ចិត្តអត់មានដល់121ឬក៏89អញ្ចឹងឯងដូចទឹកអញ្ចឹងមានលក្ខណៈថ្លាស្អាតតែប៉ុណ្្នឹងឯងទឹកបើយើងចាក់ទឹកឲ្យដាក់ឈ្មោះសម្លវាអត់ខុសគ្នាទេហ្នឹងហើយក៏ប៉ុន្តែឥឡូវចាក់ទឹកទៅយើងដាក់គ្រឿងផ្សំចកកោទៅជាសម្លកកោហ្នឹងហើយហើយបើយកទឹកថ្លាស្អាតហ្នឹងទៅដាក់គ្រឿងផ្សំសម្លម្ជូរគេហៅថាសម្លម្ជូរប៉ិនឲ្យតែនឹកថាសម្លគឺគេនឹកឃើញតែមានទឹកហត់ហើយបានគេហៅថាសម្លអញ្ចឹងចិត្តហ្នឹងដូចជាទឹកសម្លហ្នឹងទឹកស៊ុបឬក៏ទឹកស្អីវាមានបការៈច្រើនដោយសារគ្រឿងផ្សំដាក់អំបិលចូលទឹកអំបិលដាក់ប្រហុកចូលគេហៅទឹកប្រហុកដាក់តែចូលគេហៅទឹកតែដាក់កាហ្វេចូលគេហៅកាហ្វេឃើញទេអញ្ចឹងចេះតែសឹងដូចគ្រឿងផ្សំផ្សំទៅវាកើតរឿងផ្សេងផ្សំទៅវាកើតរឿងផ្សេងអញ្ចឹងចិត្តស្អាតណាស់ចិត្តអត់មានដូចទឹកថ្លាស្អាតអញ្ចឹងតោស័កចេះតែសឹកអាតួខឹងហ្នឹងអា software មួយណាបញ្ចូលទៅចូលទៅចិត្តហ្នឹងហាតោស័កមូលចិត្តខឹងហ្មងហ្នឹងខឹងហ្មងអោហើយដល់បញ្ចូលអាបៃតៈចូលទៅចូលលោភៈចូលទៅកើតស្នេហាស្រឡាញ់គេហ្មងចិត្តហ្នឹងហ្នឹងដល់បញ្ចូលអ៊ីសាចូលទៅចំណែនគេហ្មងចិត្តហ្នឹងណាមច្ឆរិយៈកើតឡើងកណាញ់ហ្មងឃើញទេអញ្ចឹងនៅពេលដែលចិត្តហ្នឹងវាមានបការៈផ្សេងជាចិត្តល្អជាចិត្តអាក្រក់អីហ្នឹងដោយសារអាចេតសិកហ្នឹងហ្នឹងអាចេតសិកអញ្ចឹងចេតសិកជាអ្នកជាគ្រឿងផ្សំធ្វើឲ្យចិត្តហ្នឹងคลายទៅជាយ៉ាងណាមួយអញ្ចឹងចាប់បានទេ52តែ52ទេផ្សំអញ្ចឹងវាផ្សំម្ដងប៉ុណ្ណេះវាដូចមុខម្ហូបអញ្ចឹងវាមានប្រមាណឧទាហរណ៍ថាมันជាច្រើនប៉ុណ្ណេះអឺគ្រឿងផ្សំប៉ុន្តែគេអាចផ្សំទៅមុខសម្លបានច្រើនណាឧទាហរណ៍ដូចស្ករអំបិលសិតតែគ្រឿងផ្សំពិសេសហ្នឹងហ่ะប៉ុនសួរថាបង្កើតមុខសម្លច្រើនណាច្រើនប៉ុនវាខុសផ្សំសំតិចហ្នឹងហ่ะវាទៅជាច្រើនហ្នឹងហ่ะហើយសូម្បីតែបង្អែមសូម្បីតែផ្អែមមួយក៏មានច្រើនដែរប៉ុនសិតតែស្គាល់អ្នកធ្វើឲ្យផ្អែមប៉ុនមានឈ្មោះផ្សេងគ្នាមិនអញ្ចឹងនំកូនំលោតចេកខ្ទិះបាញ់ចនឿអីសដៅអីអើស្អីទៀតបបោសដែកបបោលពៅ752ហ្នឹងដល់720ហ្នឹងវាផ្សំរបៀបអញ្ចឹងហ្នឹងអាផ្សំរបៀបអញ្ចឹងហើយវាខុសតន្តិចតិចដោយសារអាយកអានេះចូលមួយវាទៅជាផ្សេងខុសយកនេះចូលមួយទៅជាផ្សេងអញ្ចឹងហើយដល់និយាយពីមុខមានតែ52ប៉ុន្តែវាផ្សំចុះផ្សំឡើងឡើងមកហូបហ្នឹងឡើង121ទៅហ្នឹងអញ្ចឹងបានមានចេតសិកខ្លះវាកើតគ្រប់ចិត្តទាំងអស់ចេតសិកខ្លះចិត្តខ្លះវាអត់កើតទេតែដូចចេតសិក7នេះយើងរៀនទៅដល់នេះឥឡូវយើងរៀនពីលក្ខណៈចិត្តកៈរបស់ចេតសិកតិចទៀតហើយចាំចូលទៅដល់កន្លែងហ្នឹងតិចលក្ខណៈចតកៈរបស់ចេតសិកអញ្ចឹងដើម្បីសម្គាល់អង្គធម៌មួយមួយញាតិញោមរៀនអាលក្ខណៈតិចតកៈហ្នឹងឯង
អង្គធម៌មានន័យថាទួធម៌អីមួយឲ្យប្រកបគឺគេត្រូវយល់ទៅដល់លក្ខណៈតច្ចតកៈហ្នឹងហើយលក្ខណៈតច្ចតកៈហ្នឹងឯងដែលអ្នកសិក្សាអាចកំចាត់បងនៅកੰខាកੰខាគឺសេចក្តីសង្ស័យក្នុងធម៌ហ្នឹងអញ្ចឹងការសិក្សាពីលក្ខណៈតច្ចតកៈហ្នឹងគឺជាបដិបទាមួយដើម្បីកំចាត់បងនៅកੰខាហៅថាកੰខាវិតរណៈវិសុទ្ធិគឺកំចាត់បងនៅសេចក្តីសង្ស័យណែចោលការសិក្សានឹងអត់បានអញ្ចឹងលក្ខណៈតិចតកៈមានន័យថាធម៌4មានលក្ខណៈជាដើមមកពីលក្ខណៈនឹងអាទិនិងចតុកៈអាទិយើងនិយាយពាក្យខ្មែរថាជាអាទហ៎ជាអាទនឹងមិនប្រែថាជាដើមលក្ខណៈតិនឹងគឺលក្ខណៈអាទិប៉ុន្តែអាហ្នឹងយកដាក់ស្រអាចាំមកលក្ខណៈតិអញ្ចឹងពួកធម៌4មានលក្ខណៈជាដើមជាអាទឬក៏ជាដើមពីមានលក្ខណៈកិច្ចផលឬក៏អាការៈប្រកបហើយនឹងបន្តថានរបស់វាអញ្ចឹងទី1រឹតទៅច្បាស់ទៀតថាចិត្តនិសិតលក្ខណังអញ្ចឹងចេតសឹកហ្នឹងមានការអាស្រ័យចិត្តជាលក្ខណៈអញ្ចឹងបើអត់មានចិត្តទេវាកើតអត់បានទេដោយពាក្យថាសំឡោអញ្ចឹងបើដាក់តែគ្រឿងផ្សំតទេអត់ទឹកគេមិនហៅថាសំឡោអាហ្នឹងទៅជាឆាទៅជាលីងវិញណាមែនទេអាគ្រឿងផ្សំតទេសាដាក់តទេមិនទៅលីងវាលែងជាស្លោហើយហ្នឹងហើយអញ្ចឹងវាអាច ingredient ហ្នឹងវាទៅជាសម្លកកោបានទាល់តែមានទឹកហ្នឹងអាស្រ័យនឹងទឹកទៅកើតជាសម្លយ៉ាងណាមិញចេតសឹកអញ្ចឹងដែរទាល់តែអាស្រ័យនឹងចិត្តទៅកើតឡើងហ្នឹងហើយបន្តិចទៀតដឹងហើយចេតសឹកហ្នឹងស្អីខ្លះទី2អវិយោគុបបាតនរៈសੰមានការកើតរួមគ្នានឹងចិត្តជាហ្នឹងដូចតែមុនមិញដែរឬក៏មិនបែកគ្នាអវិយោគុនឹងប្រែថាមិនបែកគ្នាប្រែចឹងវិញក៏បានដែរកើតរួមគ្នាក៏បានប្រែថាមិនបែកគ្នាដូចយើងមិនអាចដកគ្រឿងផ្សំចេញពីសម្លបានទេមែនទេញាតិញោមហត់សម្លកកោមកសព្រាតើអាចរំលែកគ្រឿងផ្សំដូចនឹងឲ្យចេញពីទឹកបានទេហ្នឹងហើយគឺវាត្រូវតែនៅជាមួយគ្នាមិនបែកគ្នាបានទេលេបគ្រឿងទៅក៏ទៅជាមួយគ្នាស្ករអំបិលវាចេញទៅមកវាមានតែកាកធំធំយើងអាចស្រង់បានណាប៉ុន្តែវិញនិយាយពីរសជាតិរសជាតិសម្លកកូរគឺត្រូវតែទៅជាមួយគ្នាមានស្ករខ្លះមានអំបិលខ្លះមានជាតិត្រីដែលវាចេញពីសាច់វាមកចូលនឹងទឹកហ្នឹងតែវាចូលជាមួយទឹកហើយគឺថាទៅណាទៅនឹងហើយទី3អេកាលម្បណៈបច្ចុប្បថានឹងដូចខាងលើនេះមិញដែរអេកាលម្បណៈនេះដូចគ្នាហ្នឹងហើយមានអារម្មណ៍តែមួយជាមួយនឹងចិត្តជាអាការៈប្រកតហ្នឹងហើយប្រកតរបស់ចេតសិកហ្នឹង4ចិត្តតុបបាតៈបតតថានឹងមានការកើតឡើងនៃចិត្តជាហេតុចិត្តវាទល់តែចិត្តកើតឡើងទើបចេតសិកហ្នឹងកើតព្រមគ្នាបានដូចអណ្ដាតភ្លើងហើយនឹងពន្លឺអញ្ចឹងឃើញទេអញ្ចឹងពន្លឺបើអត់អណ្ដាតភ្លើងវាកើតបានទេអត់ទេវាទល់តែភ្លើងនឹងឆេះបានមានពន្លឺភ្លើងអលត់ពន្លឺអលត់ភ្លើងឆេះពន្លឺកើតឃើញទេអញ្ចឹងអណ្ដាតប្រតិបនឹងដូចជាចិត្តអានឹងឧទាហរណ៍ម្យ៉ាងទៀតអណ្ដាតប្រតិបដូចជាចិត្តពន្លឺដែលចេញពីប្រតិបនឹងដូចជាចេតសិកហ្នឹងទល់តែអណ្ដាតភ្លើងនឹងឆេះឡើងទើបពន្លឺនឹងកើតហ្នឹងហើយអញ្ចឹងមានការកើតឡើងនៃចិត្តនឹងជាហេតុចិត្តមានន័យថាបច្ច័យយ៉ាងគៀកហេតុផ្ទាល់ហេតុយ៉ាងគៀកហេតុសំខាន់ឲ្យចេតសិកនឹងកើតចាប់បានទេចឹងបានខ្លះនឹងនៅមិនតាន់ច្បាស់ចាំមើលវីដេអូសារឡើងវិញស្មាផុសទុកមិនលុបទៅណាទេរៀនច្រើនបន្តិចហើយព្រោះយើងរៀនមកទឹកតែម្ដងមែនទេនេះហើយចេតសឹក52នេះអត់តន់ប្រែឲ្យគ្រាន់តែចែកជាក្រុមឲ្យសិនអញ្ចឹងទៅហើយអញ្ចឹងចេតសឹក52ហ្នឹងវាមានក្រុមរបស់វាដែលត្រូវដឹងវាមានក្រុមមួយហៅថាអញ្ញសមាណាពួកនេះពួកកបីស៊ីក្នុងអូខាងណាក៏ត្រូវដែរពួកនេះហ្នឹងណងកុសលចិត្តក៏វាកើតក្នុងអកុសលចិត្តក៏វាកើតក្នុងវិបាកក៏វាកើតក្នុងកិរិយាក៏វាកើតហ្នឹងហើយចាំអាត្មាថាពួកចេតសិកកបីគ្នាសុំអោក្នុងអោ
អកុសលចិត្តគឺបពុអក្រក់កើតតែក្នុងអកុសលចិត្តទេអដល់ពួកសោភណចេតសិក25នេះកើតតែក្នុងពួកចិត្តល្អល្អទេសោភណមាន3ជាតិសោភណហ្នឹងមានកុសលមានកិរិយាមានវិបាកហ្នឹងទាំង3ហ្នឹងហៅថាសោភណហ្នឹងតិចតិចយើងដឹងបន្តិចទៀតដឹងនឹងបើបើអត់អីអត់សួរចុះអត់អីបើអញ្ចឹងថ្មខណ្ណាអានឲ្យបន្តិចណាហើយបើអាចមកទឹកនឹងទិញចាំទាំងអស់នឹងលោយមកអឺឥឡូវអញ្ញសមាណាថ្មពយល់ពាក្យបន្តិចបន្តិចគាត់មិនទាន់អីចាំមើលវីដេអូសារឡើងវិញណាអញ្ញសមាណាមានន័យថាចេតសិកដែលវាស្មើនឹងគេអញ្ញសមាណាហ្នឹងមានន័យថាវាស្មើនឹងចេតសិកដតីស្មើនឹងចិត្តដតីបើគេអីវានឹងដែរចូលគេចោះទាំងអស់ហ្នឹងហើយដូចភាសាអញ្ចឹងបើកើតនៅក្នុងកុសលចិត្តវាកុសលដែរបើកើតក្នុងអកុសលវាអកុសលដែរណាដូចស្ករអញ្ចឹងណាស្ករហ្នឹងបើនៅក្នុងបង្អែមដ៏ស្អាតក៏នៅតែស្ករដាក់ក្នុងទឹកប្រគុនក៏វានៅតែស្ករដែរប៉ិនមិនជាទីញ៉ាំទេមែនទេតែរសជាតិវានៅផ្អែមដដែលហ៎មែនតាសាក់ដួសទឹកប្រគុនឲ្យមកដាក់ស្ករមកផ្អែមប៉ុន្តែវាខ្លាំងជាទឹកអាក្រក់បាត់ហើយអំបិលអញ្ចឹងដែរវានៅក្នុងសម្លដ៏ឆ្ងាញ់ក៏វានៅតែប្រៃហើយយកដួសទឹកប្រគុនមកកៅមកដាក់អំបិលមកក៏នៅតែប្រៃឃើញប៉ិនវាខ្លាយជាទឹកប្រគុនបាទយល់ទេហ្នឹងហើយគេរសាភាកដើមមកគេយើងមកពីយើងអត់ហ៊ានទៅជាតិប្រៃនៅតែប្រៃមានបែកក្បត់រសជាតិណាអញ្ចឹងមានផាសៈវេទនាសញ្ញាអានរបស់គ្នាចេតនាអេកក្កតាជីវិតន្ត្រីមនសិការៈវិតកៈវិចារៈអធិមោខៈវិរិយៈបៃតៈឆន្ទៈហ្នឹងហើយថ្មសនុំពូនចេះវិញបើសិនជាមានពេលនមស្ការអីឈប់សូត្រធោតអីហូហែតប៉ែលោតហ្នឹងទៅហ៎នេះសូត្រមេរៀនចឹងនឹងអញ្ញសមាណា13ខណៈនមោតស័កហើយសូត្រហ្នឹងមកផាសោដាក់กระดาษពីមុខផាសោវេទនាសញ្ញាសូត្រចឹងងល់ថ្ងៃប្រសើរជាងទៅសូត្រសូមឲ្យបានចឹងនេះសូមឲ្យបានគ្មានបានទេសូមមកជីវិតនឹងអត់បាននឹងអានេះសូមនឹងបានចេះមកនឹងហ្នឹងហើយនឹងធោពពុទ្ធអីនឹងញញុំដឹងមិនណាយើងសូត្រធោះច្រើនណាស់នៅក្នុងកន្លែងមួយដែលព្រះអង្គត្រាស់ថានឹងវិនិច្ឆ័យពុទ្ធសាសនាពីព្រោះធោះដែលយើងសូត្រភាគច្រើនសិនអ្នកប្រាជ្ញតែងទាំងអស់អត់មានឈោពុទ្ធទេសូមឲ្យយ៉ាងនេះសូមឲ្យយ៉ាងនោះហ្នឹងណានៅក្នុងប្រសូតមួយដែលព្រះអង្គត្រាស់ថាអំណះតទៅអនាគតគេនឹងលែងរៀនពាក្យតថាគតគេរៀនរបស់តែពាក្យអ្នកប្រាជ្ញក្រោយក្រោយនោះហើយជាផ្លូវនៃការវិនិច្ឆ័យធោះរបស់ពុទ្ធវែងអស់លេងអញ្ចឹងបានថ្មតឹមដឹងដែរពីមុនអត់បយលថ្មស្មានញាតញោមដឹងដល់បានគាត់សរសេរមកថាងាប់ពីមុនស្មានតែលឺអាធោសូតនឹងសិតតែប្រពុតសិតតែធោប្រពុតទាំងអស់មែនទេញាតញោមគិតអញ្ចឹងហ៎ឲ្យតែលឺបល័យបល័យគិតតែធោប្រពុតទាំងអស់តាមពិតអ្នកចេះបល័យតែងណាអ៊ីមេហេតីបធុបាយនោះហ្នឹងសើអ្នកគេតែងបល័យតាចង់ថ្មក៏នៅតែងកើតខ្លះដែរឧទាហរណ៍ថាកងអផាសកាសេមានន័យ how are you កតិវសាសេ how old are you យើងនិយាយបានទៅភាសាគេនិយាយហ្នឹងហើយយើងលើទៅអ៊ីអ៊ូអហ្នឹងគឺបល័យងអងពាក្យព្រះងអងដូចបដានាងចិញ្ចាជេប្រពុតគេជេភាសាអីមិនភាសានោះហ្នឹងជេរេអរេប្រែថាអាចង្រៃមានចង្រៃអីចឹងទៅ son of bitch អាហ្នឹងអឺឲ្យតែចេះអភិធម្មអានប្រសូតអីក៏យល់ដែរ
អញ្ចេះវិញពួកបសោតជារឿងរ៉ាវគួរតែរៀនពីព្រោះអីវាជំនួយដល់ការយល់ដឹងច្រើនណាស់បសោតប៉ុន្តែឲ្យមានអភិធម្មជាបាតសិនជាគ្រឹះដល់ពេលយើងទៅអានបសោតអានមួយឆ្ងល់មួយអានមួយឆ្ងល់មួយអត់យល់ហ្នឹងហើយដូចស្មានលើកពាក្យថ្ងៃមុនឧទាហរណ៍ថាទូរាំងកំមាំងចិត្តនឹងត្រាច់ទៅកាន់ទីឆ្ងាយអត់ដឹងហ្នឹងឆ្ងាយមិនខ្ចអេកសរังអសរីរังត្រាច់ទៅតឯងអត់ដឹងអ្នកដល់យល់កន្លែងនេះច្បាស់ហ្មងធូធូខួរក្បាលយល់ពីអភិធម្មទៅហើយញាតិញោមស្មានថាគ្មានរឿងអីរៀនចេះទេកាលស្មានរៀនស្មានគ្មានតង្គុយរៀនមួយគ្រូណាប៉ុណ្ណឹងឯឆ្ងល់ពាក្យមួយស្មានឆ្ងល់3ឆ្នាំឯនោះពូសួរគេសោះអត់ចេះហ្នឹងដោយពាក្យប្រវាំងទទាលំបណៈនឹងមិនហ្នឹងស្មានស្ដាប់ឮពាក្យហ្នឹងពីលោកគ្រូសំមន្ធឿនលោកថាគ្មានអីទេជីវិតយើងហ្នឹងមានតែអីប្រវាំងចតិបដិសន្ធិទទាលំបណៈអីស្មានចាំអញ្ចឹងយកទៅទេសនាអញ្ចឹងដែររត់ទេសបានម្ដងពីរដងសួរខ្លួនឯងហេបើគេសួរថាហ្នឹងមានន័យថាម៉េចអញឆ្លើយតាមលែងហ៊ាននិយាយហើយដើរសួរគេសួរគ្រូបល័យសួរស្អីគាត់ថាមិនដឹងប្រវាំងបើប្រែទៅប្រវាំងប្រែតែអង្គភពគាត់ចេះប្រែតែសភាវៈមិនក៏អត់ដឹងហ្នឹងស្មានឆ្ងល់ពាក្យហ្នឹងឃីប3ឆ្នាំហើយថ្ងៃមួយស្មានលើលោកគ្រូអគ្គបណ្ឌិតគាត់អ្នកបរិញ្ញាអញ្ចឹងចង់ទៅជួបគាត់ចង់សួរពាក្យហ្នឹងទៅដល់ចាំអង្គុយមួយថ្ងៃបានជួបមកវិញមកអង្គុយមួយថ្ងៃអាបនធំនេះវាច្រើនអង្គុយសឡឹងមើលអង្កលមកចូលគាត់នៅលើផ្ទះគាត់តែអញ្ចឹងទៅអង្គុយរៀនរៀនយូរយូរទៅរៀនអត់ចេះឈប់ទៅមកឈប់រៀនណាវ៉ាវាគ្មានទុនទៅពៀនទាំងរស់អីទេឈប់ដាក់ភារៈចុះចោលទៅទេប៉ុន្តែទេសនាអីចេះទេសកងធននេះមង្គលអីចឹងញាតិញោមក៏ស្ដាប់ព្រោះរៀនមុនរៀនធរដល់មុនបរិញ្ញាបត្របរិញ្ញាបត្រស្មារតីបរិញ្ញាបត្រមង្គលស្អីតែចេះធម្មតាដូចគេដូចឯងចឹងទៅញោមញោមគាត់ធ្លាប់រៀនអភិធម្មខ្លះមុនបរិញ្ញាបត្រអភិធម្មអត់តន់ចេះអីមកងងស្មារហ្នឹងចាំគិតមើលសិនចាំគិតមើលសិនតាំងផ្ដើមរហោឯកសារពីនេះពីនោះស្ដាប់គេខ្លះស្ដាប់កសែតខ្លះអេដល់រៀនមើលទៅយីដូចយល់ស្មារចាប់ផ្ដើមបរិញ្ញាបត្រអភិធម្មគ្រាន់តែរៀនអារៀនតាន់ចប់លោកភមូល78ប៉ុណ្ណឹងតែយល់រៀនទៅយល់ចាប់រៀនហ្មងក៏គឺប្រើពាក្យមួយថា nothing impossible គ្មានស្អីដែល impossible ទេមែនទេវាលែងតែស្អីដែលកែប្រែធម្មជាតិឧទាហរណ៍កែកុំឲ្យចាស់អានឹងកែមិនបានប៉ុន្តែបើក្នុងន័យគេរៀនចេះទេរឿងអីយើងរៀនចេះថាអញ្ចឹងដល់ហ្មងទៅអញ្ចឹងមិនថាចេះអីចេះតែសារបរៀនគេទេហើយមិនមែនចេះឲ្យបានបរៀនតែចេះបរៀនពីអត់ចេះហ្នឹងហ្មងបានបរៀនចេះទៅសារបរៀនគេបើអត់បានបរៀនអត់ចេះញញុំចង់ចេះបរៀនគេមែនណាមែន double study triple study ព្រោះមុននឹងយើងបង្កើតបានជាមេរៀនមួយយើងត្រូវមើលច្រើនណាយើងត្រូវច្បាស់ខ្លួនយើងយើងត្រូវស្រាវជ្រាវហ្នឹងហើយហើយដល់ពេលរៀនអាងតែគេមកបរៀនស្រាប់អីទុកសិនទុកសិនទុកសិនប៉ិនតែចេះគ្រាន់ថាដែលស្មារតីគិតថាអាចរៀនយល់នឹងដោយសារអីឥឡូវនេះយើងមានអ្នកបរៀនយើងមានអ្នកសួរឆ្ងល់អីយើងសួរបានកាលស្មារអង្គុយរៀនសួរឆ្ងល់មិនដឹងទៅសួរអ្នកណាអញ្ចឹងណាឥឡូវមិនឆ្ងល់អីហោះអ่าមិនពិបាកអីផងសួរផ្ទាល់ពេលរៀននេះក៏បានចង់សួរបញ្យោតាម Facebook ក៏បានងាយណានេះស្មារថាងាយអស់លើអានតិចទៀតផ្នែកអកុសលចេតសិកមោហៈអហេរិកៈអនោតបៈឧទ្ធចៈលោភៈតិដ្ឋិមានៈទោសៈអិសសាមច្ឆរិយៈកុកុច្ចៈថេណៈមិទ្ធៈវិចិកិច្ឆានឹងអសពួកអក្រក់ហ្នឹងឃើញទេកន្លែងហ្នឹងចិត្តអកុសលចិត្តសឹកមានដល់14ប៉ុន្តែអកុសលចិត្តមាន12ឯងឃើញទេវាផ្សំវាផ្សំគ្នាទៅបង្កើតបានតែចិត្ត12ទេអា14ហ្នឹងអឹមសោបនៈចិត្តសឹក
25ហ្នឹងច្រើនច្រើនមែនប៉ិនមិនឈ្នះអានេះទេហ្នឹងបាក់អាក្រក់នេះមានគ្នាសមាជិកតែ14ទេប៉ុន្តែវ័យយកទីកោតរាល់ថ្ងៃវាខ្លាំងណាស់ហ្នឹងហើយអីពួកចេតសឹកល្អនេះមានដល់25ប៉ុន្តែដូចខ្ជិលខ្ជិលមិនពួកហ្នឹងខ្សោយខ្សោយណែគឺសទ្ធាសតិហិរិអត្តបៈអលោភៈអតោសៈតត្រមច្ឆតតតាកាយបះសទ្ធិចិត្តបះសទ្ធិកាយលហុតាចិត្តលហុតាកាយុមុតុតាចិត្តមុតុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបាគុញ្ញតាចិត្តបាគុញ្ញតាកាយុជុកតាចិត្តជុកតាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈករុណាមុទិតាបញ្ញាហ្នឹងហើយបីក្រោយនេះសនុកចាំហ្នឹងណាករុណាមុទិតាបញ្ញាតែសធានេះក៏យើងធ្លាប់ឮសតិនេះក៏យើងធ្លាប់ឮដែរហ្នឹងហើយក្រៅពីហ្នឹងមិនសូវឯងហេរិអតបៈនេះក៏ធ្លាប់ឮច្រើនហ្នឹងហើយនេះបើមោហៈនេះក៏ឮច្រើនលោភៈនេះក៏ឮច្រើនតិដ្ឋៈនេះក៏ឮច្រើនមាននេះក៏ឮច្រើនតោសៈក៏ឮច្រើនអ៊ីសាណាមច្ឆរិយៈកំណាញ់ណាមច្ឆរិយៈហ្នឹងឮខ្លះណាបវេទនានេះឮរហូតអត់ចេះធោះទៅវេទនាណាស់ក្មេងចាស់ជរាប៉ិនក្នុងវេទនាហ្នឹងមិនណេអ៊ីចឹងឯងហ្នឹងអញ្ចឹងកន្លែងនេះមិនតន់តម្រូវឲ្យយល់ថាពាក្យហ្នឹងប្រែថាម៉េចនៅឡើយឯងចាំយើងរៀនបាច់មួយមួយចាំយល់ហើយនៅពេលញាតញោមយល់ហ្នឹងអង្គធោះអង្គធោះមួយមួយដូចឮឮលោកទេសនាឬក៏អ្នកដែលចេះធោះនិយាយថាអង្គធោះគឺឧទាហរណ៍ថាលោភៈនេះនៅពេលគេនិយាយពាក្យថារិយកៈតារិយកៈហ្នឹងស្អីគេថារិយកៈហ្នឹងអង្គធោះដើមគឺលោភៈនេះឯងហ្នឹងធាតដើមរបស់វាគឺលោភៈនេះឯងតណ្ហាស្អីគេលោភៈហ្នឹងដែររិយកៈហ្នឹងស្អីគេលោភៈហ្នឹងដែរកម្មៈហ្នឹងស្អីគេលោភៈហ្នឹងដែរឃើញដល់យើងយល់ពីអពីនឹងទៅចង់បែកជាពាក្យស្អីក៏យើងដឹងណាស់ហ្នឹងហើយអញ្ចឹងបានអាត្មាដូចប្រាប់អាត្មាអត់មានចេះច្រើនទេប៉ុន្តែអាត្មាដឹងពីអានឹងទៅហើយចេញទៅណាដឹងចេញទៅណាដឹងពួកដឹងមេវាដូចយើងដឹងអំបិលចឹងយកទៅផ្សំក្នុងអីក៏ដោយតែភ្លក់ទៅប្រៃអូអានេះអំបិលឈ្មោះអីឈ្មោះទៅដាក់ថាប្រអកប្រអកទៅដាក់ថាប្រហុកប្រហុកទៅប៉ិនឲ្យតែលិតទៅប្រៃដឹងតែអំបិលហ្នឹងមានអំបិលក្នុងហ្នឹងមែនទេឃើញបោះសំណាក់ចិត្តសឹកហ្នឹងមានជាតិ3ហ្នឹងហើយអបសរចិត្តសឹកជាតិតែ1អកសរចិត្តសឹកជាតិតែ1ឯងជាតិ4ហ្នឹងជាតិ4ចិត្តទាំងអស់វាមានជាតិ4ទីគេទៅដឹងហ៎ហ្នឹងហើយហើយឲ្យប្រឹងបន្តិចស្មាសនុំពោឲ្យប្រឹងបន្តិចឲ្យទៅយល់ពីដើមទៅស្រួលខាងចុងពូរៀនអីក៏ដោយដូចយើងពមៀលដុំថ្មធំមួយចឹងដុំថ្មធំមួយដែលវានៅនឹងយើងចង់ពមៀលឲ្យវាទៅអាដំបងនោះពិបាកប៉ុន្តែពេលដែលវាវិលទៅវាជក់ខ្យល់បន្តិចហើយគាត់ធ្វើចែកទៅអញ្ចឹងបើមិនប្រឹងឲ្យខ្លាំងអាដំបងហ្នឹងរុញវាឲ្យវិលរុញវាឲ្យវិលអាដំបងហ្នឹងតិចតិចខ្ជិលហ្នឹងណែប្រឹងបន្តិចអាដំបងហ្នឹងណែប្រឹងបន្តិចណែ nothing impossible ហ្នឹងហើយហើយយូរយូរតាតាឡើងយើងមើលដំបងដូចអូច្រើនណា52ច្រើនណាមែនណា52ច្រើនណាប៉ិនរៀនតើណាក៏នៅតែប៉ុណ្្នឹងរៀនតើណាក៏នៅតែប៉ុណ្្នឹងពួកចិត្តសឹកហ
ไอ้รูป28เรียนตอนนั้นដល់ពេលគេរៀនអូគេចេះ3ដកគេចេះកពីនេះកពីនេះថាយកស្អីទៅរៀនយកតែអាហ្នឹងយកទៅរៀនអាហ្នឹងអាហ្នឹងអីហ្នឹងអូយតាបានចាំអាហ្នឹងចាំអាដបងហ្នឹងទៅរៀនស្អីទៀតសច្ចៈធម៌ក៏ដោយបើមិនចេះអាហ្នឹងអត់យល់ទេពាក្យសច្ចៈធម៌ជាថាសច្ចៈធម៌វាផ្សំវាហ្នឹងហើយយើងដល់ម៉ោងហើយអានម្ដងទៀតអញ្ញៈដូចស្មាតសនំពោអញ្ចឹងថាបើមានពេលទេណាបើអត់ក៏តាមតាបើមានពេលមុននឹងមុននឹងសម្រានអីចឹងបថយឆែកបថយអានឹងអញ្ចឹងមិនបាច់ថែមពេលទេរៀននឹងអាត្មាគណនពោថាមិនបាច់អីយើងធ្លាប់ទៅយកចៅយើងធ្លាប់នៅធ្វើធម្មតាទៅកាត់ពេលតាពេលឆាក់ Facebook នឹងយកមករៀនអានេះវិញចំណេញយល់ទេនឹងហ្នឹងហើយអោយតាចាំអាហ្នឹងហើយរៀនស្អីក៏ស្រួលដែរហ្នឹងហើយច្រើនមែនទេអាហ្នឹងហើយអាហ្នឹងហើយច្រើនជាងគេហើយ752 89ហ្នឹងតែប៉ុណ្ណឹងយើងមើលតែមួយផ្លេតចឹងច្រើនប៉ុន្តែចាំតែប៉ុណ្ណឹងទៅលែងច្រើនណាហ្នឹងហើយចឹងបានញាតញោមមើលមកអាត្មាដូចចេះច្រើនចឹងអត់ទេខណ្ឌដឹងខណ្ឌដឹងតាតោះផាសៈវេតោះទាំងអស់គ្នាផាសៈវេតនាសញ្ញាចេតនាអេកកតាជីវិតន្ត្រីមនសិការៈវិតកៈវិចារៈអធិមោខៈវិរិយៈបៃតៈឆន្ទៈអកុសលចេតសិក14មោហៈអហេរិកៈអណោតបៈឧទ្ធច្ចៈលោភៈតិដ្ឋិមានៈតោសៈអិសាមច្ឆរិយៈកុកុច្ចៈអានឹងឲ្យត្រូវកុកុច្ចៈកុកុច្ចៈកុច្ចៈកកស្រអនឹងកកុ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 កហៅលើមេឃហ្នឹងហើយកុកដបងកុកដល់កុកទី2កុចហ្នឹងហើយណាកុកកុចចាហ្នឹងហើយចាំមើលនេះយើងឃើញហ៎ឃើញហ៎កស្រអនឹងកកុកកុកហៅហ្នឹងហើយនៅសល់ជើងកស្រអមួយទៀតនឹងចកុចហើយចាហ្នឹងកុកកុចចាហ្នឹងហើយថេណៈមិទ្ធៈវិចិកិច្ឆាសោភណៈចេតសិក25សទ្ធាសតិហិរិអោតបៈអលោភៈអតោសៈតត្រមច្ឆតតាកាយបស្សទ្ធិចិត្តបស្សទ្ធិកាយលហុតាចិត្តលហុតាកាយមុទុតាចិត្តមុទុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបកុញ្ញតាចិត្តបាកុញ្ញតាកាយុជុកតាចិត្តជុកតាមើលមកទៀតចិត្តជុកតាហ្នឹងណាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈករណាឧបេតាបញ្ញាអ្នកចុងក្រោយស្រួលមែនតើហ្នឹងហើយហ្នឹងហើយវិរិយៈអូសេខុសអឺសេខុសកែវិញចុះខ្ញុំញញុំកែកន្លែងហ្នឹងផងរមួយវមួយវិរិយៈអសមុនវអសទី2រវិរិយៈអញ្ចឹងប៉ណ្ណឹងចុះណាថ្ងៃហ្នឹងមានសំណួរអីហើយមានឆ្ងល់អីអានអីមិនច្បាស់សួរហើយមិនអីទេពីអាទិត្យមួយថ្ងៃឥឡូវយើងបូកថ្ងៃមួយថ្ងៃចាំតែ5ឧទាហរណ៍ភាសាវេទនាសញ្ញាចេតនាអេកកតានឹងមួយថ្ងៃយកតែ5 5 10ដង50ហ៎មែនទេនងហើយដល់ពីអាទិត្យផងនឹងសល់ថ្ងៃទៀត
លេង7ខាងនេះហ៎អើ7ហ៎តត្រៈត្រៈត្រៈមិនតឯណាស្មើនឹងតស្រអាតបតកតដូចស្អិតតតអញ្ចឹងតតតត្រៈតត្រៈមច្ឆតតតាហ្នឹងតត្រៈមច្ឆតតតាហ្នឹងតត្រៈមច្ឆតតតាណាណាតត្រៈមច្ឆតតារបៀបរបៀបកាលអាត្មាទន្ទិញឧទាហរណ៍តែអាត្មាចង់ចាំដូចភាសាវេទនាសញ្ញាភាសាវេទនាសញ្ញាបើបន្ទិញចង់សូត្រហ្មងភាសាវេទនាសញ្ញាភាសាវេទនាសញ្ញាភាសាវេទនាសញ្ញាភាសាវេទនាអញ្ចឹងទិញ100ដងឯណាដល់ពេលចាំអានឹងហើយបានចេតនាឯកកតាបែបនេះទៀតភាសាវេទនាសញ្ញាចេតនាឯកកតាអញ្ចឹងបើយើងមើលតែម្ដងជាថាអត់ចាំអត់ទិញមកបានទិញយកងាប់ហើយនៅពេលទិញយូរយូរយូរកើតសមាធិល្អអញ្ចឹងបានយើងមើលលោកនៅភូមិគេរៀនណាយើងជួយកាន់ទិញទៅរកកន្លែងស្ងាត់លោកនៅភូមិគេឲ្យរកកន្លែងស្ងាត់ឲ្យគេឲ្យបរឹងខួរក្បាលឲ្យខ្លាំងដាក់ក្នុងសាលាមួយគ្នាឲ្យទន្ទិញដាក់សភុអញ្ចឹងឲ្យទន្ទិញស្រែកទាំងអស់គ្នាយូរយូរទៅអត់ឮសលេងគេឲ្យឮតែសលេងខ្លួនឯងចង់ស្មាតហ្នឹងហើយចង់ខ្លួនឯងតែស្មាតឲ្យខ្សោយគេស្រែកមកអង្គទុយណាមកឯណាហ្នឹងហើយអឺយ៉ាងអស់ហើយណាអត់មានអីសួរទៀតទេអញ្ចឹងប៉ុណ្ណឹងចុះសូមអនុមោទនាបាទទុក្ខបត្តាចិនិតទុក្ខាភយបត្តាចិនិភយសោកបត្តាចិនិសោកាហន្តសាពេបាណេណោសូមឲ្យព្រះពុន្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុន្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្កមុនីសម្ពុទ្ធទ្រង់ត្រាថាណត្ថិសន្តិបរាំងសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយ